អ្នកធ្លាប់សបិនឃើញខ្យាដំរីដែលឬទេខ្យាដំរីក្នុងក្តីសបិនអត្តន័យបញ្ជាក់បែបនេះសបិនឃើញខ្យាដំរីឬឃើញមានសត្វប្រភេទនេះជាច្រើនដោយយោងទៅតាមជំនឿសបិនទាំងនេះមានន័យថានាំមកនៅអបិយជំនឿនិងរឿងហេតុជាច្រើនដែលយើងនឹកស្មានមិនដល់យ៉ាងណាមិញប្រសិនបើជួបបញ្ហាក្នុងជីវិតខាងក្រៅយើងក៏ត្រូវចេះលៃលោកដោះស្រាយនិងរកដំណោះស្រាយឲ្យបានសមរម្យដោយមិនបង្កចំនួនដាក់គ្នាសបិនឃើញខ្យាដំរីមានន័យថាក្នុងអំឡុងពេលនេះគួរតែរស់ដោយប្រុងប្រយ័ត្ននិងកុំធ្វើប្រហែសឲ្យសោះមួយទៀតកុំឲ្យនរណាម្នាក់ខ្ចីបុលឲ្យសោះប្រយ័ត្នគេមិនសងទៅជាទឹកភ្នែកជូតក្បាលជង្គង់សុបិនឃើញខ្យាដំរីខាំបញ្ជាក់បានថាអ្នកអាចទទួលបានសំណាងពីសាច់ញាតិជាមនុស្សចាស់ឬមនុស្សដែលមានអាយុច្រើនជាងខ្លួនសុបិនឃើញខ្យាដំរីបញ្ជាក់បានថាអ្នកនឹងទទួលបានលាភសំណាងបន្តិចបន្តួចក៏ប៉ុន្តែត្រូវប្រុងប្រយ័ត្នពេលជួបបញ្ហាអាចមកពីមនុស្សមានភេទផ្ទុយនាំបន្ទុកអាក្រក់មកឲ្យអ្នកអរគុណបងប្អូនទាំងអស់គ្នាពីការសបិនឃើញខ្យាដំរីគឺមានតែប៉ុណ្្នឹងទេប្រសិនជាបងប្អូនទាំងអស់គ្នាបានចិត្តជាមួយនឹងវីដេអូមួយនេះសូមកុំភ្លេចចុច Like ប្រសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានចុច Subscribe សូមចុច Subscribe បន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ។